បាទបងប្អូននេះគឺដើមមមៀងហើយដើមមមៀងនេះផងដែរបងប្អូនដែលធ្លាប់ហូបជ្រក់មមៀងដឹងហើយឆ្ងាញ់បាទហើយនេះខ្ញុំទៅតែនឹងបេះមិញដោយសារពេលបេះខ្ញុំអត់បានថតដល់ពេលបេះហើយបានតែឃើញថតបាទខ្ញុំបេះមិញហ្នឹងត្រួយមៀងមិញហ្នឹងហើយត្រួយមៀងនេះគឺធម្មជាតិតែម្ដងនេះមើលតែស្លឹកតកៅស៊ីទៅដឹងហើយបាទគឺធម្មជាតិហើយនេះបេះបានប៉ុណ្ណេះឯង ភាសាវាដោះអន់តិចដែរយើងសាបវាវាកំពុងតែផ្លែទៅយើងសាបវាហើយយើងដាំនេះយើងដាំនៅនឹងគល់ទុរេនតែម្ដងភាសានៅគល់ទុរេនរបស់យើងមានទំនូបដែលយើងពូតអញ្ចឹងទៅយើងស្រោចទឹកទុរេនយើងបានទាំងមមាញហូបហើយនៅក្នុងមមាញទៀតសត្វយើងមានម្ទេសតែម្ទេសនេះវាទៅតែនៅផ្កាបាទម្ទេសនេះទៅតែនៅផ្កាទេតែមមាញយើងអាចបេះវាបានមមាញនេះយើងបេះវាជាលើកទី2ហើយ មកផលវាជាលើកទី2ហើយមកមានអញ្ចឹងម្ដងនេះប្រមូលបានមួយថងឥឡូវយើងទៅបេះម្ទេសថែមទៀតតែនៅកន្លែងនេះបងដែរគឺជាប្រភេទដីទួលដីទួលគឺយើងអត់ដាំម្ទេសតែម្ទេសនេះយើងបេះវារហូតដែរនេះម្ទេសនេះគឺម្ទេសពណ៌លឿងម្ទេសនេះយើងបេះកុំឲ្យទុំពេកតែទុំពេកវាហឹលអញ្ចឹងយើងបេះវាយកប៉ុណ្ណឹងយើងយកទៅជ្រក់ជាមួយនឹងអឺមមាញបាទព្រោះម្ទេសយើងក៏ដាំខ្លួនឯងមមាញក៏យើងដាំវា អញ្ចឹង3 4 5ថ្ងៃយើងមកបេះម្ទេសបេះមមៀងយកទៅធ្វើជ្រក់បាទជ្រក់នេះយើងអាចបើថាយើងចង់បន្ថែមយើងអាចទិញជាសណ្ដែកបណ្ដោះជាសណ្ដែកអីបន្ថែមទៀតទៅគឺយើងរួចជាការស្រេចនេះគឺដើមមមៀងដំបងគេនៅក្នុងដីរបស់ខ្ញុំនេះគឺដើមមមៀងដំបងគេហើយតែមួយដើមនេះដូចជាអត់បានដាំទេ អត់បានដាំទេនេះដើមវារៀងធំដែរហើយអញ្ចឹងពេលដែលវាផ្កាពេលដែលវាផ្លែចេញមកខ្ញុំទុកវាទុកឲ្យយើងយកសាបនេះសាបនោះសាបនេះសាបនោះទៅឥឡូវបានបេះធ្វើមកជ្រក់ហើយនេះគឺយើងអាចបេះវាបានដែរនេះនេះយើងបេះទួយទួយវិញចេះបាទបេះទួយបើមានយើងព្យាយាមបេះវាឲ្យបានច្រើនបើមាននេះណាបេះឲ្យបានច្រើនបើយើងអត់បេះវាទេវាចេញផ្កាមកព្រោះពេលដែលមេឃពេលត្រួយវាចាស់វាចេញផ្កាមកគឺ ប្រឈមនឹងការងាប់ហ่ะបាទប្រឈមនឹងការងាប់ព្រោះវាអាយុវាខ្លីដែរមកមិញអាយុមិនវែងទេតែបើយើងបេះវាទៅវាលាស់ថ្មីមករហូតគឺវាអាយុវែងណែអញ្ចឹងណាដូចអញខ្ញុំកំពុងតែបេះនេះអាយុវាចូល4 5ខែហើយបាទយើងកាន់តែបេះកាន់តែលាស់បេះហើយស្រោចទឹកទៅយើងដាក់ជីធម្មជាតិតិចតួចតិចតួចទៅយើងបានវាបន្តទៀតហើយហាស្លឹកស្លឹកវានេះយើងអាចបេះវាសុជុទាំងអស់ បេះវាកុំខ្លាចវាងាប់បងប្អូនបេះវាបណ្ដោយបងប្អូនដែលយើងធ្លាប់គាត់ធ្លាប់ដាំគាត់ដឹងគាត់ដាំលក់ទៀតណាមិនមែនដាំត្រឹមតែហូបដូចដូចខ្ញុំទេតែបងប្អូនយើងខ្លះទៀតគាត់ដាំហើយគាត់តែហ៊ានបេះខ្លាចងាប់អញ្ចឹងមកមីនេះមួយកុំខ្លាចវាងាប់កាន់តែបេះកាន់តែលាស់បើឲ្យតែយើងស្រោចទឹកដាក់ជីធម្មជាតិមិនចាំជីគីមីទេបងប្អូនជីធម្មជាតិដាក់ទៅគឺវាល្អវាលាស់ត្រួយលឿនណាស់យើងបេះហើយចេះយ៉ាងយូរ2សប្តាហ៍បានបេះទៀតដែរតែបើបងប្អូនស្រោចទឹកដូចខ្ញុំចេះខ្ញុំតែមួយសប្តាហ៍ខ្ញុំមកបេះម្ដងហើយ ហើយអាអឺផ្លែវាទុំទុំបែបនេះយើងបេះវាមកបាទយើងបេះវាមកយើងយកវា100ចិត្តចិត្តចិត្តហ្នឹងទៅវាឡំមួយស្មៅតិចតិចទៅវាដោះមក